បាទជម្រាបសួរទាំងអស់គ្នាបាទសុខសប្បាយទេបាទហើយនេះគឺបងលឹកសួនដែលឲ្យសវត្តជួយរអមិត្តភ័ក្រគាត់ដែលបែកតាំងពីសម័យ79ហ្នឹងបាទគឺឈ្មោះកុងការូបាទហើយក៏រវត្តបានទៅភូមិពងមាន់និងភូមិតាក្រៀមបាទនៅខេត្តបាត់ដំបងហើយក៏ទៅរកគាត់នៅឯភូមិតាក្រៀមហ្នឹងបាទហើយគាត់ក៏ប្រាប់ឲ្យពឹងពាក់ថាឲ្យជួយប្រកាសរោគផងបាទបើបងប្អូនណាស្គាល់គាត់នៅភូមិតាក្រៀមហ្នឹងនៅកាមៃពុលពតហើយគាត់ឈ្មោះកុងសារូបាទក៏សូមជួយផ្ដល់នៅដំណឹងដល់ពួកយើងផងព្រោះបងលឹកសួនបាទបងលឹកសួនគាត់ទៅផ្ដាំឲ្យជួយប្រកាសរោគចឹងបងប្អូនទាំងអស់គ្នាតាមដានទស្សនានៅសកម្មភាពរបស់ពវត្តនិងពុតៈនៅទៅភូមិតាក្រៀមស្វាយរោគបងប្រុសហ្នឹងហើយគង់សារូជូនទៅដល់បងលឹកសួនជាមួយយើងខ្ញុំដូចតទៅបាទជើងភ្នំហ៎បងជើងភ្នំហ៎នៅជើងភ្នំបងអូពងមាន់ចាប់ហើយជើងភ្នំណាមាត់ឆៃពុកអស់ជាស្រាទៀតហើយនេះមកដល់អូពងមាន់ឥឡូវទៅណាបងទៅដល់ទៅក្រៀមទៅក្រៀមសិនព្រោះនៅនេះមុំ3មុំ3តើខាងនេះអូពងមាន់ខាងនេះទៅក្រៀមមកខាងនេះតាក្រៀមវិញហ្នឹងហើយឥឡូវយើងទៅតាក្រៀមវិញដល់តាក្រៀមទៅខាងនោះឥឡូវយើងនៅចំចំណុចកដាលចំណុចកដាលឥឡូវទៅអូពងមាន់ឬក៏ទៅតាក្រៀមឥឡូវនេះឥឡូវបងម៉ៃកូក៏ថាឲ្យទៅភូមិអូពងមាន់ណាអូពងមាន់ទេខ្ញុំបងម៉ែបងប្អូនលោកពុកមីងអើយពងមាន់អូនហើយពងមាន់វិញបងអើយនេះមកដល់ភូមិតាក្រៀមហើយបាទភូមិតាក្រៀមណ៎ណាអូនណាភូមិនឹងណាបងភូមិនឹងស្គាល់តែថាតាមនេះវិញតាក្រៀមបងតាក្រៀមនឹងគេហៅតាក្រៀមហ្នឹងបាទបាទតែថាចាប់ដល់សាលាភូមិតាក្រៀមបើហើយគឺបងទៅបងសួរគេទៀតភូមិគេណ៎ណាបាទគេ5ភូមិនេះគេហៅភូមិតាក្រៀមហ្នឹងបាទខ្ញុំអ្នកមកបាត់ត្បងណាខ្ញុំអ្នកបាទដាក់បាត់លេខបងលូអញ្ចឹងបាទហើយអាយើងទៅត្រង់ចេះទៅណាវិញចេញទៅភ្នំលពៅវិញបាទទៅដល់ទៅត្រង់រូតដល់ផ្លូវបែកដល់ខាងនេះភ្នំបើទៅនោះបៃលិនអូអរគុណអូនបាត់បាត់ស្ដាំបៃលិនបាទបងបាត់ស្ដាំបៃលិនបាត់ស្ដាំទេបៃលិនហ្នឹងអូខាងនេះភ្នំបើបាត់បោយើងវិញបាទភូមិនេះគេហៅភូមិតាក្រៀមបាទអូខេអរគុណអូនភូមិចាំប្រាប់ទេខ្ញុំមិនដឹងនៅក្នុងណាដែរតែបាទបាទអរគុណអូនណាអរគុណមកបាត់បងណាបងណាហ្នឹងហើយហ្នឹងហើយអរគុណច្រើនបងអើយមកដល់មណ្ឌលសុខភាពនេះតាក្រៀមហីបងបាទខាងនោះវត្តតាក្រៀមខាងនោះបាទខាងនេះវត្តតាក្រៀមយកទៅដល់ថតមកបងបាទខាងនេះសាលាសាតាក្រៀមសាលាបឋមសិក្សាតាក្រៀមបងនេះបាទវត្តតាក្រៀមបងវត្តចន្ទតាក្រៀមចន្ទតាក្រៀម
ខ្ញុំអានៅឈ្មោះគុងសារុងខ្ញុំអត់ស្គាល់ឈ្មោះនាមតកូលគាត់ទេខ្ញុំស្គាល់តែគាត់ពីដើមពេជ្រសារុងពេជ្រឯងគាត់ពេជ្រឯងគាត់ធ្វើពេជ្របាទឈ្មោះសារុងគាត់នៅភូមិតាក្រៀមនេះចាអូហើយឥឡូវគាត់ទៅណាអូនគាត់ទៅនៅប្រពន្ធគាត់ទៅនៅភូមិសពៅប៉ែនគាត់ស្លាប់បាត់ហើយពេជ្រសារុងហ្នឹងហ៎គាត់ស្លាប់បាត់ហើយណាគាត់ស្លាប់បាត់ហើយស្លាប់យូរឆ្នាំណាស់អូនអេប្រហែលជាគាត់ថា6 7ឆ្នាំទៅចុះថាប៉ុណ្ណឹងណាបាទចាបាទអូគាត់ចង់ដឹងគាត់សួរពូម៉ាក់គាត់ពូម៉ាក់គាត់នៅណាវិញពេជ្រយូរពេជ្រយូរនៅនោះកន្លែងពេជ្រយូរពេជ្រងាត់គាត់នៅជាមួយគ្នាគាត់ទៅពេជ្រនៅតែជាមួយគ្នាបាទក៏ប៉ុន្តែរੂដែលពេជ្រចរੂនឹងមែនឬមិនមែនខ្ញុំមិនដឹងដែរណាបាទបាទអ្នកផ្សេងក៏មិនដឹងបាទសួរគាត់សួរពេតស្រូអពេតយូពេតងាត់បាទកន្លែងក្រាសាំងក្រាសាំងមុខនោះចាអូអត់ហ្នឹងឯងអរគុណច្រើនអ៊ំណាអរគុណច្រើនចាបាទព្រោះឲ្យខ្ញុំមកពីខាងភ្នំពេញមកដល់នេះគេហៅស្រុកអីគេអ៊ំស្រុកនេះស្រុកពំនន់អត់ទេពីមុនពីមុនគេហៅភ្នំសំពៅត្រូវឯចាពីដើមហ៎ចាអញ្ចឹងខ្ញុំឥឡូវអូម៉ាញ់និយាយប្រាប់ពីដើមមកវិញឥឡូវយើងមិនបាច់គេកាត់ឥឡូវពីដើមគេហៅអីខ្លះក្នុងស្រុកនេះអញ្ចឹងខ្ញុំមិនចូលដឹងច្បាស់ប្រមាណទេសួរពេទ្យយូរទៅនេះអត់ទេពីដើមគេថាស្រុកនេះគឺស្រុកអីគេខ្ញុំក៏ស្រុកភ្នំលពៅឥឡូវគេហៅស្រុកបាត់ណន់បាទឥឡូវនៅស្រុកបាត់ណន់ចាហើយគេហៅតាគ្រីសហីភូមិតាគ្រីសហីភូមិតាគ្រាមឃុំឃុំតាក្រៀមឃុំតាក្រៀមមកតាមនេះហ្នឹងចាវត្តតាក្រៀមឃុំតាក្រៀមបាទតាមនេះឃុំចឹងពីមុនគេហៅភូមិគេហៅលក្ខណៈអាឃុំសំពើណាអ៊ំណាចាចាបាទចឹងអរគុណច្រើនអ៊ំចាចាហើយកូនកែក្បោលណាអ៊ំចាអូយបងអើយអានេះភ្នំគេហៅភ្នំតាក្រៀមបងបាទបាទបាទអ៊ំហើយម្ដុំនេះមានគ្រួសារបាទជំរាបសួរទៅដល់ពុកម៉ែបងប្អូនភាសាទៀតអ៊ំពុំមេងហើយជាពិសេសទៅដល់អ៊ំសួនបាទលឹកសួនដែលទទួលការពឹងពាក់ពីបងម៉ៃកូហើយនឹងឲ្យពួកខ្ញុំមកដល់ភូមិតាក្រៀមបាទឥឡូវពួកខ្ញុំសន្ធិដ្ឋនៅភូមិតាក្រៀមបាទកាលពីមុនគឺគេហៅភូមិតាក្រៀមស្រុកភ្នំសំពៅខេត្តបាត់ដំបងប៉ុន្តែគេដូរឲ្យគឺស្រុកនេះគេដាក់ភ្នំបាណន់វិញគេកាត់ចូលភ្នំបាណន់វិញស្រុកបាណន់វិញបាទខេត្តបាត់ដំបងបាទដល់ឡៃឥឡូវពួកខ្ញុំក៏បានធ្វើដំណើរមកដល់ភូមិតាក្រៀមឥឡូវក៏បានរកលោកអ៊ំឈ្មោះថាលោកអ៊ំចុងសរូលោកអ៊ំចុងសរូឥឡូវទីទៀតអ៊ំពូមិញឥឡូវខ្ញុំសួរនាំពីរឿងរ៉ាវសោកតក់ហើយមិនដឹងថាលោកអ៊ំចុងសរូត្រូវជាមិត្តភក្តិឬមួយក៏អ្នកស្គាល់ជាមួយនឹងអ៊ំស្រីលឹកសួនបាទដែលគាត់បានពឹងពាក់ពួកខ្ញុំដូចជាបងម៉ៃកូឥឡូវខ្ញុំបានមកដល់ទីតាំងនៅភូមិតាក្រៀមបាទនៅខេត្តបាត់ដំបងហើយបាទឥឡូវខ្ញុំមកសួរនាំពីជីវប្រវត្តិលោកអ៊ំខ្លះខ្លះដើម្បីចែកជូនទៅដល់អ៊ំពូមេងជាពិសេសគឺលោកអ៊ំសួនដែលគាត់បែកបាក់ពីចំនួន95ទៅ99បាទហើយឥឡូវគឺខ្ញុំបានមករកលោកអ៊ំសរុឃើញហើយប៉ុន្តែមិនដឹងថាលោកអ៊ំ
ត្រូវស្គាល់គ្នាឬមួយក៏យ៉ាងណាទេតែនៅភូមិនេះគឺមានតែ2ទេទី1នោះគឺពេតសរុទី2ទី1ពេតសរុទី1ពេតសរុទី2គឺលោកអ៊ំតែម្ដងឥឡូវទៅជួបការស៊ូនំពីខ្ញុំបាទទុតៈនឹងប្រវត្តិទៅស៊ូជីវប្រវត្តិគាត់បន្តិចហើយនឹងគ្រឿងរាវតើគាត់ស្គាល់គ្នាជាមួយនឹងអ៊ំសួនឬមួយក៏យ៉ាងណាហើយឬមួយក៏មិនមែនហើយអ៊ំដែលពឹងពាក់ពួកក្មួយឲ្យមករនេះឥឡូវអ៊ំទស្សនាតើប្រវត្តិរបស់លោកអ៊ំសរុឬមួយក៏ខ្ញុំស៊ូទៅតើដូចនៅអ្វីដែលលោកអ៊ំស៊ូដែរឬអត់បាទសូមអញ្ជើញបាទអ៊ំជំរាបសួរអ៊ំណាបាទអញ្ចឹងជីដំបងក្មួយសូមស៊ូឈ្មោះលោកអ៊ំបន្តិចតើលោកអ៊ំឈ្មោះអីដែររូឈ្មោះរូហ៎ចាអីគេរូជុំជុំសរុរូរូអ៊ំអញ្ចឹងជាតាទាំងតកូលហ៎អត់កូលបាទឈឺបាទដុកសរុដុកសរូអញ្ចឹងមិនជុំសរូទេអត់ទេប្អូនប្អូនទេចាប្អូនមិនជុំសរូចាប្អូនតាណាចាប្អូនអូនណាប្អូនងាប់អីយកងីអូនម៉ែអូនមានលោកអូនដល់ញាប់ថ្ងៃអញ្ចឹងហើយអ៊ំមានតែស្គាល់លោកអ៊ំលឹកសួនណាលេខសួនក៏ស្គាល់មិត្តភក្តិកាលជំនាន់នឹងបើខ្ញុំទៅចាប់វាផ្លិចដែរវាយូរហើយកាលជំនាន់ចាប់អត់របកាលជំនាន់ណាលោកអ៊ំនេះយូរដែរហើយនឹងធ្វើអី5ជំនាន់ធ្វើអីស្គាល់គ្នាហ្នឹងគេកាលហ្នឹងច្រឡាត់នៅច្រឡាត់ហ្នឹងហើយរកស្គាល់គ្នាច្រឡាត់ណាច្រឡាត់នៅស្រុកណាវិញអ៊ំច្រឡាត់នៅស្រុកណាវិញកាលហ្នឹងច្រឡាត់នៅខាងដល់ច្រឡាត់រហូតវាស្បែកមាននឹងកោះបឡាទៅដើររហូតហ្នឹងជួបគ្នាហ្នឹងអាយើងទីរំនៅនេះនៅណាច្បាស់ញ៉ាំមកនៅនេះហ្នឹងហើយនៅនេះនៅឆ្កាគូហ្នឹងហើយហើយនៅធ្វើច្រឡាត់នៅច្រឡាត់ឯណាមិនត្រៃយើងឆ្កាអាននេះច្រឡាត់ដបោកអូពងមាន់ហ្នឹងហើយហ្នឹងហើយអូពងមាន់ណាចាអូពងមាន់គេហៅហ្នឹងហើយកាលពីមុនលោកមុនគេហៅអូពងមាន់ណាហ្នឹងហើយអញ្ចឹងត្រូវហើយអូពងមាន់អូពងមាន់យើងបាទច្រឡាត់ដែរច្រឡាត់ឡៃទ្រៀងហ្នឹងលេងហ្នឹងពីស្គាល់មិនដូចនេះអ៊ំថាមានមិត្តភក្តិម្នាក់ឈ្មោះសួនដែរអញ្ចឹងហ៎ចាហើយមានប្រវត្តិអីខ្លះអ៊ំអីដែរគេរាប់ហ៎ផ្ទាំងដែរខ្ញុំមិនបានស៊ូនាំគេទេអាគ្នាឯងស្រីស្រីគ្នាឯងចេះតែតាក់ទងគ្នាតាមនឹងទៅនិយាយលេខសោតអីទៅរាប់អាចគ្នាទៅមិនតបាននេះអីយ៉ាងកាលនឹងច្រឡាត់នោះមានប្រវត្តិជួចត់នឹកកំសត់គ្នាអីទៅវិញទៅមកអីទៅនេះចៃជើងក្តារមួយពីរនេះអីដែរមានចាងាននឹងវាបានតែប៉ុណ្្នឹងឯងវាមិនបានធូរស្រិតស្នាលនេះអីយើងច្រឡាត់ទាំងអស់គ្នានោះទៅណាមកណាទៅទាំងអស់គ្នាទៅពីរទៀត3ទៀតអីទៅខ្ញុំបានតែប៉ុណ្្នឹងឯងបើថាឲ្យខ្ញុំពាក់ទួងគ្នាឲ្យបានដូចដេកគួនតាត់ពីតាមអីអត់មានទេទៅច្រឡាត់គ្នាទេច្រឡាត់រហូតទៅបាទចឹងឈ្មោះអ៊ំហើយកាលតែអ៊ំជួបអ៊ំសួនហ្នឹងអ៊ំនៅមាននៅចាំគាត់ឯងនៅចាំថាគាត់មានអត់ចាំផងអត់ចាំទេប៉ុន្តែដឹងតែឈ្មោះសួនចាអត់ចាំមុខគាត់ថាធាត់ឬស្គមឬកំពស់ឬទៀបខ្មៅសអីទេអត់ទេមនុស្សនឹងវាកណ្ដាលមនុស្សទេមិនសអណាស់ណាទេពីដើមបាទទៀបឯខ្ពស់អមនេះម៉ាច់ខកជាងអីនឹងអីសអខ្មៅសអខ្មៅចំបោះបើ
តែបាយខ្ញុំនិយាយដល់ពេលពេលដែរនឹងជាធននិយាយមកគេតិចយ៉ាងនេះរឹកពេលដែរយូរហើយខ្ញុំបាត់ចាក់អារម្មណ៍ដល់ពេលគេមកឈឹកឈឹកចឹងខ្ញុំភាំងដែរនឹងអត់ដឹកទេខ្ញុំទៅចិត្ត5 7 1ម្លេះមិនតិចណាបាទអ៊ំហ្នឹងហើយដោយសារខ្ញុំក៏មិនទាន់ហ៊ានសន្និដ្ឋានថាអ៊ំជាមិត្តភក្តិរបស់លោកអ៊ំលេខសួនទេពីព្រោះនេះនៅស៊ីសងនៅលើការរៀបរាប់របស់អ៊ំណាបើអ៊ំជាមិត្តភក្តិមែនអ៊ំអាចរៀបរាប់ពីប្រវត្តិអីបន្តិចហើយបែកគ្នាបែកគ្នាឆ្នាំណាហើយការដែលនៅបែករហូតបដោចលាត់នឹងចលាត់ជាមួយគ្នានៅតំបន់ណាអីចឹងណាអត់ដែរស៊ូលាប់អីអត់ស៊ូណេកអត់ស្អាងអត់ស្អាងជួយបាទចាំឲ្យភ្លេចសោតឈឹកដោយអត់មានមិត្តឃើញគ្នាការអោខាច់មិត្តសិតរួអីអត់វាតែចាក់អរត់ចឹងបាទមីងពូម៉ែបងប្អូនបាទខ្ញុំក៏មិនទាន់ហ៊ានសន្និដ្ឋានថាគាត់ជាលោកអ៊ំសរុដែលពួកខ្ញុំត្រូវតាមរកតែជាមិត្តភក្តិរបស់លោកអ៊ំសួនទេនេះគាត់ថាគាត់ឈ្មោះសរុដូចគ្នាហើយគាត់រស់នៅក្នុងភូមិតាក្រៀមនេះបាទហើយតែគាត់មានប្រវត្តិមានមិត្តភក្តិឈ្មោះសួននឹងដូចគ្នាបាទហើយក៏មិនទាន់ដឹងជាយ៉ាងណាទេសំខាន់នៅលើរូបភាពពួកខ្ញុំផ្ដិតទៅនេះសំខាន់លោកអ៊ំសរុគាត់អាចសន្និដ្ឋានដល់ខ្លួនគាត់ផ្ទាល់អញ្ចឹងណាបាទបាទអញ្ចឹងមានតែអ៊ំបានទស្សនានៅក្នុង channel របស់បងម៉ៃកូហើយបើសិនជាថាលោកអ៊ំសរុដែលគាត់បែកបាក់ជាមួយនឹងអ៊ំកាលចំនួន75ដល់79នោះបើសិនជាលោកអ៊ំបានទស្សនាអ៊ំនឹងអាចចំណេះដំណងមកតាមបងម៉ៃកូវិញថាបងពិតប្រាកដនឹងថាអូខេហ្នឹងគឺពួកខ្ញុំនឹងមកមកជើងទៀតនាំសារទៀតឥឡូវគឺនៅភូមិតាក្រៀមនេះខ្ញុំរកឃើញតែលោកអ៊ំសរុម្នាក់គត់គឺដែលគាត់បានរៀបរាប់បំពេញនេះបាទពីមុនហ្នឹងគាត់ធ្លាប់នៅក្នុងចល័តនៅភូមិអូពងមន់បាទចល័តនៅម្ដុំរំហ្នឹងឯងហើយដែលគាត់តាមឲ្យពួកខ្ញុំតាមរកហ្នឹងគឺគាត់សរសេរកណ្ដាស់មកហ្នឹងគឺទី1ហ្នឹងឲ្យខ្ញុំទៅរកភូមិអូពងមន់ហ្នឹងបាទហើយបន្តមកភូមិតាក្រៀមហ្នឹងឯងឥឡូវមកដល់ភូមិតាក្រៀមប៉ុន្តែអូពងមន់នៅខាងនោះនៅខាងអូមួយខាងទៀតនោះហើយ5គីឡូបាទចំណាយ5គីឡូទៀតបាទហើយស្រុកភ្នំកំពៅនឹងឯងដូចគ្នាបាទអញ្ចឹងមានតែអញ្ចឹងមានតែសន្និដ្ឋានថាលោកអ៊ំបាទបានទស្សនានៅវីដេអូនេះហើយអ៊ំសង្ឃឹមថាអ៊ំអាចនឹងមើលទៅថាដែលលោកអ៊ំចង់រកហ្នឹងមិត្តភក្តិអ៊ំតែបែកបាក់ហ្នឹងគឺលោកអ៊ំសរុពិតប្រាកដមែនអត់អាហ្នឹងអាស្រ័យទៅលោកអ៊ំទេខ្ញុំបានតែប៉ុណ្្នឹងឯងណាមួយក៏ខ្ញុំមិនសូវស្គាល់ច្បាស់ដែរលោកអ៊ំសិតតែសេរីចាស់ចាស់អញ្ចឹងណាអ៊ំណោះចាអញ្ចឹងវីដេអូចាស់ពេកចាស់ចាស់អស់ហើយលោកបាទអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងអ៊ំណាហើយស៊ូនាំបើសិនជាសង្ឃឹមថាបើសិនជាលោកអ៊ំសួនគាត់បានឃើញទៅគាត់ថាលោកអ៊ំហើយពួកក្មួយៗមកអំថាទៀតណាបាទឥឡូវអញ្ចឹងក្មួយសម្រាប់លាតែប៉ុណ្្នឹងឯងបាទហើយវីដេអូគឺតែប៉ុណ្្នឹងឯងការដើររុករកលោកអ៊ំមួយថ្ងៃដែរហើយបាទអញ្ចឹងអូនចឹងជំរាបលាសិនអ៊ំណាចាបាទបាទបើបងប្អូនបានស្គាល់បងប្រុសគង់សារូដែលពឹងពាក់ទៅដល់បងលឹកសួនដែលឲ្យពួកយើងរក
បាទបងប្អូនបានដំណឹងអំពីគាត់ក៏សូមទំនាក់ទំនងតាមលេខទូរស័ព្ទឬក៏ Facebook របស់ពួកយើងទាំងអស់គ្នាបាទចឹងខ្ញុំបាទម៉ៃកមុកឬក៏មុកសំអល់នៅក្នុងសហរដ្ឋអាមេរិកទីក្រុង Charlotte រដ្ឋ North Carolina ក៏សូមអរគុណនិងក៏សូមគោរពលាបាទ